បាទសុស្ដីប្រព័ន្ធមកយ៉ាយតាក់ទងនឹងគីឡូល្អហ៎គីឡូគ្រប់គ្រប់អត់មានលើសអត់មានខ្វះលើសមិនខ្វះបាទអូល្អអេហ្មងនេះទៅផ្សំជាគេហៅថាជាកីឡាករលំដាប់ប្រទេសបាទតាក់ទងគីឡូទីធ្វើបានល្អជឿបានឃើញដៃគូនៅខ្លាំងល្អហើយនឹងល្អហើយណាដៃគូមិនដែរគាត់ខ្ពស់ជាងយើងខ្ពស់ជាងយើងណាបាទចេះបើមៀតវិញមៀតគាត់មិនដែរមៀតដូចជាមៀតរបស់គាត់ខ្ពស់ជាងខ្ពស់ជាងយើងចេះដល់ពេលឃើញដៃគូខ្ពស់ជាងក្នុងចិត្តគិតមិនដែរអឺមែនអាខ្ពស់ជាងយើងរៀងប្រហែលជាប្រហែលបាយជាងបាក់វាយបន្តិចតែមានយុទ្ធសាស្ត្រនៅធៀមនៅថាបើសិនជាដៃគូខ្ពស់ធៀមឲ្យអស់ណាបាទតែលក្ខសិនចាំកាប់ខ្លួនសង្ឃឹមប្រហែល 55% 55% បងប្អូនយើងនឹងគាត់បន្ថែម 45% ទៀតទៅកាន់ពូផនណាបាទបាទអញ្ចឹងមានពាក្យពេចន៍អីអរគុណទៅដល់បងប្អូនយើងអរគុណបងប្អូនដែលឲ្យកម្លាំងចិត្តដល់មកបដិញ្ញាចិត្តអីខ្លះសម្រាប់ការប្រកួតថ្ងៃស្អែកថ្ងៃស្អែកនឹងធ្វើឲ្យល្អបាទចិត្តទោះបីយើងបន្តមកដែរអរគុណ